នេះគឺជាភស្តុតាងច្បាស់ណាស់ដែលជនជាតិថៃប្រកែកមិនបានទៀតហើយបងប្អូនខ្មែរយើងអាចហៅថៃពេញពេញមាត់ថាជាប្រទេសរមិលគុណដោយនេះគឺជាវីដេអូរបស់សេនាធិការផ្កាយ2របស់ថៃនៃជួរមុខ State Security ផ្លត់មាត់និយាយថាខៅអ៊ីដាងដែលជាកន្លែងជនភៀសខ្លួនខ្មែរសម័យនោះហើយជាសម័យដែលយើងប្រទេសថៃបានឈ្មោះថាជាប្រទេសដែលមានមនុស្សធម៌និងធ្វើឲ្យយើងប្រទេសថៃបានអ្វីអ្វីគ្រប់យ៉ាងពីលោកខាងលិចរួមទាំងអង្គការសហប្រជាជាតិហើយក្លាយទៅជាមេប្រទេសសេរីក៏ដោយសាររឿងនេះសរុបងាយងាយថៃបានប្រយោជន៍ជាច្រើនហើយក្លាយជាប្រទេសអ្នកមានក៏ដោយសារជនភៀសខ្លួនខ្មែរដែរ ด่างซึ่งเป็นศูนย์อพยพของสมัยนั้น แล้วสมัยนั้นเนี่ยเราได้ชื่อว่าเป็นประเทศที่มีมนุษยธรรมนะ เราถึงได้อะไรหลายๆอย่างจากทางตะวันตก ก็ตรงนี้จาก យានដ្ឋានរដ្ឋាមានទទួលជួសជុលរថយន្តគ្រប់ប្រភេទជួសជុលធ្វើជើងគ្រឿងក្រោមម៉ាស៊ីនម៉ាស៊ីនត្រជាក់ប្រព័ន្ធភ្លើងឆែកដោយកុំព្យូទ័រផ្សារស៊ីម៉ាំងរថយន្តនិងតោនបាញ់ថ្នាំអាសយដ្ឋាននៅភូមិអណ្ដូងច្រោះឃុំអំពិលស្រុកកំពង់សៀមខេត្តកំពង់ចាមលេខទូរស័ព្ទទំនាក់ទំនង012 202 906 069 51 31 92 097 92 04 242។